វាខុសពីអ្នកមានបងប្អូនអឺអ្នកមានមកនេះពងតែវិវក់រឿងលុយកាក់រឿងលក់ដូររឿងអូបាទស្អីមានកាប់ចាក់បងប្អូនណាទីផ្សារហើយខ្ញុំណាខ្ញុំកំពុងតែស្ទូចត្រីលេងយ៉ាងសប្បាយបាទមិនសូវខ្វល់អារឿងលុយរឿងកាក់ទេបងប្អូនបាទសួរថាមានទេវាអត់មានទេហើយក៏វាអត់ក្រដែរបាទមករស់មករស់មហូបមហូបមានក្តីសុខទៅវាបានណាបាទមិនបាច់តែលុបលុនទៅយកដីគេបាទឲ្យគេវេទនាបាទអុកញ៉ាមួយចំនួនហ្នឹងយើងឃើញហើយពួកអាពួកអាត្មានិយមបញ្ហាណាបាទធ្វើបាបគេយើងចាំបាច់អីគ្រាន់តែរស់រៀនប៉ុណ្ណឹងធ្វើឲ្យគ្នាពិបាកវេទនាសារយើងអីបងប្អូនបាទ បាទជំរាបសួរបងប្អូនបាទថ្ងៃនេះអឺយើងត្រូវទៅទូទៅឆ្នាំងម្ដងបងប្អូនបាទគេបងបានច្រើនច្រើនណាស់តែខ្ញុំជើយើងបងប្អូនបាទយើងគឺយកត្រីឆ្នាំងល្អល្អវិញបាទអឺខាងមុខនោះអាចដល់បងប្អូនដល់គោលដៅយើងដល់ហើយបាទគាត់ធ្វើដំណើរអស់រយៈពេលជាង1ម៉ោងមកគឺដល់គោលដៅហើយបងប្អូនបានតែយ៉ាទៅ1គីឡូអីទៀតទេ បាទនេះពេញហ្នឹងបងប្អូនអើយពេញអូហើយនោះ បងទៅដល់គោលដៅហើយបាទ នេះទៅដល់ហើយបងប្អូននេះនៅគេបងនៅក្រោមក្រោមនោះបាទតែខ្ញុំយើងត្រូវចូលមកខាងនេះអឺអូខាងលើបងប្អូនបាទយើងត្រូវទៅស្ទូចត្រីតាមអូបាទគេបង3 4ថ្ងៃបងប្អូនត្រីត្រូវ3 4ថ្ងៃហើយបាទនេះម្លាញ់ខ្ញុំមួយមកមកមុនបាត់ហើយបាទនេះគាត់ ត្រង់ត្រង់ត្រង់ដល់ហ្នឹងអូនអូយទីល្អល្អម៉េះនេះឆ្លាតសិតធំធំបងប្អូនដល់កត្រង់គាត់ត្រង់ដល់កត្រង់ត្រង់100គីឡូហ្មងត្រង់នេះ បាទនេះជារបៀបដំឡើងបងប្អូនបាទផ្លែផ្លែហើយកវលកវលហើយបាទសំណសំណហើយគឺប៉ោលប៉ោលហើយគឺខ្សែជាប់ដងបងប្អូនបាទ បាទនេះបងប្អូនយើងយើងយកកវិតកាប់ឆ្កាដាក់ប្លោះស្ទូចបងប្អូនបាទនេះនៅក្នុងព្រៃមកបងប្អូនបាទបាទយើងស្ទូចតាមមាត់អូបងប្អូនបាទឥឡូវបានមួយបងប្អូននេះនេះបាទនេះបាទផ្លែយើងធ្វើខ្លួនឯងបងប្អូនបាទហ្នឹងបងប្អូនមកប្លោះហ្នឹងបាទវាមានអឺត្រីទី3បងប្អូនបាទនេះមកឧបករណ៍នេះបងប្អូននេះបាយទឹកកំបិតអីនៅក្នុងនឹងទាំងអស់បាទទឹកកាប់បាទបាទនេះបាទកាប់យើងកាច់ធ្មងបាទបាទធំល្អបងប្អូននេះបាទ បាទនិយាយនិយាយថាត្រីលឿងលឿងល្អបងប្អូនលឿងបាទនេះអូបងប្អូនណាបាទនេះបាទធ្វើដំណើរឆ្ងាយបងប្អូនដីជិត100គីឡូកំពង់ឆ្នាំងបងប្អូនបាទអូ មីរកភ្លៀងបាត់ទៅទៀតហើយណាញាក់សាច់ទៀតដែរនេះវាលួងដល់កមកបងប្អូនណាអឺណាអូឆ្ងាញ់បងប្អូនលួងអុកអឺ yellow catfish បងប្អូននេះវាឆ្លាំងបាទនេះតោះបងប្អូន2 4នេះត្រីទី5បងប្អូនធំបានតែ3បាទនេះមួយទៀតបងប្អូនឥឡូវវាទូចបាទទូចនេះរៀងទូចជាប់ល្អបងប្អូនផ្លែនេះផ្លែខ្ញុំធ្វើខ្លួនឯងបងប្អូនជាប់ជាប់មែនទេបាទជាប់ស្រួលដោះមិនចេញដល់ផ្លែមួយប្រើ3ឆ្នាំតន្តនាបងប្អូនបាទយើងចេះថែជាប់ចុះជាប់ចុះបាទធ្វើផ្លែតែមួយត្រី20 30គីឡូបងប្អូនបើយើងស្ទូចមួយឆ្នាំឆ្នាំតែតែមួយស្ទូចបាន3ឆ្នាំ4ឆ្នាំរហូតត្រី50 60គីឡូផ្លែមួយ50 60គីឡូឬសរុបទៅបាទនេះផ្លែយើងធ្វើខ្លួនឯងបងប្អូននេះផ្លាប់ពេបងប្អូនផ្លាប់ពេមិនស្គាល់ទូចមែនតើនេះយើងធ្វើខ្លួនឯងបាទជាប់ជាប់បាទជាប់ដោះមិនចង់ចេញបងប្អូនបាទជាប់មែនតើតែនេះរត់បានត្រីជាង1គីឡូបងប្អូន1គីឡូជាងក៏អត់លាដែរបាទជាប់អូជាប់ឆ្លាំង1គីឡូអីធូលហុយបងប្អូនបាទស៊ីស៊ីផុយបាទអត់លាទេបងប្អូនបាទបាទឥឡូវមកកន្លែងនេះបានបាន2ហើយបងប្អូនណាបាទ2មួយផ្លែត2បាទបាទឥឡូវថៃវាចូលចង់កន្លះគីឡូហើយបាទបាទសម្រាប់បាយពេលព្រឹកសិនបងប្អូនអើយបាទនេះអឺត្រីកោះកុងបាទបាយនេះត្រីបងប្អូននេះបាទនេះត្រីកតុយរឹងបាទដាក់មកពីផ្ទះចឹងមកនិយាយថាឆ្ងាញ់មកបងប្អូនមកក្រមលុបឈើបងប្អូនណាអីនឹងអូអសតែព្រៃនោះជុំវិញបាទចកាគេបងប្អូនបាទតាមមាត់មាត់អូនយើងស្ទូចត្រីស្ទូចទៅឆ្លាំងបងប្អូនបាទថាបាយឆ្ងាញ់មកបងប្អូនបាទមានក្តីសុខតែម្ដងបាទវាខុសពីអ្នកមានបងប្អូនអឺអ្នកមានមកនេះពងតែវិវក់រឿងលុយកាក់រឿងលក់ដូររឿងអូបាទសាយវៀនកាប់ចាក់បងប្អូនណាទីផ្សារហើយខ្ញុំណាខ្ញុំកំពុងតែស្ទូចត្រីលេងយ៉ាងសប្បាយបាទមិនសូវខ្វល់អារឿងលុយរឿងកាយទេបងប្អូនបាទសួរថាមានទេវាអត់មានទេហើយក៏វាអត់ក្រដែរបាទមករស់មករស់មហូបមហូបមានក្តីសុខទៅវាបានណាបាទមិនបាច់តែលុបលុនទៅយកដីគេបាទឲ្យគេវេទនាបាទអុកញ៉ាមួយចំនួនហ្នឹងយើងឃើញហើយពួកអាពួកអាត្មានិយមបញ្ហាណាបាទធ្វើបាបគេយើងចាំបាច់អីគ្រាន់តែរស់រៀនប៉ុណ្ណឹងធ្វើឲ្យគ្នាពិបាកវេទនាសារយើងអីបងប្អូនបាទមករស់មករស់គង់ស្លាប់ទៅមានអីយកទៅជាមួយដូចគ្នានោះអត់មានអីយកទៅទេបាទអញ្ចឹងរស់មិនរស់ទៅបាទកុំឲ្យតែយើងធ្វើបាបគេបងប្អូនបាទរស់ផ្ទះគេយកអស់នឹងយកមកស្ងោពងមាន់យើងបាទនេះបងប្អូនណាថ្ងៃវាចាប់ផ្ដើមរះរៀងខ្ពស់បន្តិចហើយបងប្អូនបាទតាំងពីព្រឹកមកឲ្យបានត្រីប្រហែលជាខ្ទង់បានត្រីឲ្យជិត1គីឡូដែរហើយបងប្អូនបាទបាននេះបាទបាន4 5តែគាត់ត្រីវាធំធំបាទបាទរៀងធំធំដែរមកប៉ុនក៏ដៃដែរបាទជិត1គីឡូហើយបងប្អូនបាទត្រី នេះបងប្អូនតែព្រៃបងប្អូនព្រៃមែនតើមកបាទអាចមានវល្លិធំធំទៀតបងប្អូនមកចេះតែប្រយ័ត្នដែរខែនេះវាកាច់សបុកកាច់អីដែរបាទតែខ្ញុំខ្ញុំក្លាហានតាំងពីទូចបងប្អូនណាដូចថាយើងកពីកពីអញ្ចឹងទៅណាឆ្លងកាត់ការលំបាកច្រើនអញ្ចឹងឧបសគ្គមិនមិនហ្នឹងវាអត់មានអីពិបាកទេវាធម្មតាទេបើយើងត្អែងត្អែងបាទយប់លុបអីវាអត់មានអីពិបាកទេបងប្អូនបាទតែយើងធ្លាប់ឆ្លងកាត់បាទភាពភ័យភាពខ្លាចហើយអស់ហើយបងប្អូនបាទអញ្ចឹងយើងត្អែងត្អែងអញ្ចឹងទៅបាទត្អែងត្អែងពេញតែព្រៃអញ្ចឹងទៅបាទបងប្អូនមើលមើលផ្លែធ្វើខ្លួនឯងបងប្អូនបាទផ្លែធ្វើខ្លួនឯងវត្តវត្តជាប់ពីក្រោមអញ្ចឹងណាបងប្អូនបាទនេះនេះបាទមិនមែនជាប់មាត់ទេបាទហ្នឹងគឺវត្តវត្តជាប់ចឹងផ្លែហ្នឹងវាមុតបងប្អូនណាបាទនេះអឺវាជាប់ចឹងបងប្អូនបាទជួនកាលជាប់តែកណ្ដាលខ្លួនចឹងទៅជួនកាលជាប់កតុយទៅជួនកាលជាប់នេះទៅបាទបើផ្លែចិនវត្តអត់ជាប់ចឹងទេបាទផ្លែធ្វើខ្លួនឯងគឺចម្លៀងយ៉ាងមុតអញ្ចឹងវត្តជាប់បាទជាប់មែនតើ។